ជំរាបសួរហើយក៏ដូចជាសួស្តីអ្នកទាំងអស់គ្នា Welcome or welcome អញ្ចឹងថ្ងៃនេះផងដែរពួកយើងនឹងបន្តទៅលើមេរៀន Adobe Illustrator ប៉ុន្តែអ្វីដែលផ្លែជារដងនោះគឺថាថ្ងៃនេះពួកយើងនឹងបន្តទៅលើ tip and trick ព្រោះថាយើងខានបានធ្វើ tip and trick នៅលើកម្មវិធី Adobe Illustrator យូររួចមកហើយហើយឥឡូវនេះក៏មាន trend មួយដែលកំពុងតែពេញនិយមនោះដែរគឺជាលក្ខណៈ 3D painting ដែលនេះខ្ញុំនឹងធ្វើការបង្ហាញជា example ទៅដល់អ្នកទាំងអស់គ្នាអញ្ចឹងបើអ្នកទាំងអស់គ្នាចង់បាននៅ poster ឬក៏ artwork បែបនេះអីកុំភ្លេចមើលវីដេអូនេះពីដើមរហូតដល់ចប់អូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរពួកយើងចូលទៅដល់ការធ្វើទាំងអស់គ្នាអូខេអញ្ចឹងជាដំបូងយើងធ្វើការបើកកម្មវិធី Adobe Illustrator បន្ទាប់មកយើងចុច Create New អូខេរួចមកហើយអ្នកទាំងអស់គ្នាក៏អាចធ្វើការប្រើប្រាស់ខ្នាតដែលអ្នកទាំងអស់គ្នាចូលចិត្តសម្រាប់នាងខ្ញុំនឹងធ្វើការចុចទៅលើ Art and Illustration បន្ទាប់មកនាងខ្ញុំនឹងធ្វើការជ្រើសរើស Postcard បន្ទាប់មកយើងចុច Create ចឹងយើងធ្វើការរងចាំឲ្យ artwork របស់យើង create អូខេអញ្ចឹងបើអ្នកទាំងអស់គ្នាចង់មកជាទម្រង់បែបនេះអ្នកទាំងអស់គ្នាក៏អាចធ្វើការប្រើប្រាស់ដូចនាងខ្ញុំផងដែរប៉ុន្តែបើអ្នកទាំងអស់គ្នាចង់បានជាទម្រង់លក្ខណៈបែបផ្សេងវិញក៏អ្នកទាំងអស់គ្នាអាចធ្វើការយកបែបផ្សេងទៀតក៏បានដែរអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរពួកយើងមើលទាំងអស់គ្នាអូខេអញ្ចឹងជាដំបូងហ្នឹងយើងធ្វើការត្រូវមានទិន្នន័យដែលអ្នកទាំងអស់គ្នាក្នុងនោះអ្នកទាំងអស់គ្នាអាចធ្វើការស្វែងរកនៅទិន្នន័យទៅតាម website ផ្សេងទៀតដែលអ្នកទាំងអស់គ្នាអាចធ្វើការរកបានអញ្ចឹងយើងអាចធ្វើការចូលមើល example ជាមុនសិនអញ្ចឹងបើតាមធម្មតាយើងចង់បាននៅជាលក្ខណៈ PNG អញ្ចឹងបើអ្នកទាំងអស់គ្នាចង់មកជា PNG នេះខ្ញុំមាន website មួយដែលអាចជាជំនួយដ៏ល្អដល់អ្នកទាំងអស់គ្នាអញ្ចឹងយើងធ្វើការវាយពាក្យ PNG វិញទៅលើ computer របស់យើងបន្ទាប់មកអ្នកទាំងអស់គ្នាធ្វើការវាយមកតាមនឹងផងដែរដែលវាយ keyword ដែលអ្នកទាំងអស់គ្នាចង់បានអញ្ចឹងសម្រាប់នាងខ្ញុំនឹងធ្វើការ download រូប bear ដែលនេះគឺជា bear ដែលនាងខ្ញុំនឹងធ្វើការជ្រើសអញ្ចឹងបើអ្នកទាំងអស់គ្នាចង់ទទួលបានឬក៏ចង់ជា download វាអីអ្នកទាំងអស់គ្នាគ្រាន់តែអូសវាមកក្រោមបន្ទាប់មកយើងចុច download this PNGរីហើយបើតាមធម្មតាវានឹងចាំឲ្យអ្នកទាំងអស់គ្នា verification ប៉ុន្តែចំពោះនេះខ្ញុំគឺបាន verify វារួចមកហើយអញ្ចឹងអត់ត្រូវការ verify ទៀតទេអញ្ចឹងបើអ្នកទាំងអស់គ្នាធ្វើការ download វារួចមកហើយអ្នកទាំងអស់គ្នាធ្វើការបន្តនឹងត្រឡប់ back មកលើកម្មវិធី AI របស់យើងវិញអញ្ចឹងយើងធ្វើការប្រើប្រាស់ rectangle tool នេះដើម្បីបង្កើតជា shape រួចហើយយើងធ្វើការប្រើប្រាស់ gradientអូខេចុះចំពោះ gradient ថ្ងៃនេះនាងខ្ញុំចង់ឲ្យវាចេញមក more trendy ចឹងនាងខ្ញុំនឹងធ្វើការប្រើប្រាស់ free form gradient ដែលតាមធម្មតាគឺយកអត់សូវប្រើ gradient មួយនេះទេចឹងយើងធ្វើការបដូរពណ៌នៃ gradient មួយនេះបានចឹងយើងធ្វើការចុចទៅលើចំណុចមួយឬហើយអ្នកទាំងអស់គ្នាធ្វើការបដូរពណ៌អូខេចឹងអ្នកទាំងអស់គ្នាធ្វើការជ្រើសរើសពណ៌ដែលអ្នកទាំងអស់គ្នាចូលចិត្តចឹងបើនេះវារៀង contrast ពេកអ្នកទាំងអស់គ្នាអាចបដូរពណ៌បានដែរអូខេចាំបើអ្នកទាំងអស់គ្នាចង់បានចំណុចមួយទៀតក៏អ្នកទាំងអស់គ្នាអាចដៅបានដែរអញ្ចឹងនេះគឺជានៅពេលដែលអ្នកទាំងអស់គ្នាចង់បានចំណុចមួយទៀតហើយយើងក៏អាចធ្វើការបដូរពណ៌វាបានដែរអូខេអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការបង្កើតជា gradient របស់យើងរួចមកហើយអ្នកទាំងអស់គ្នាក៏ធ្វើការទាញចូលនៅ source របស់យើងអូខេយើងធ្វើការទាញវាចូលយើងធ្វើការរងចាំឲ្យវា load មួយបន្តិចអូខេអូខេអញ្ចឹងនៅពេលដែលយើងធ្វើការទាញ source របស់យើងចូលមកហើយបន្ទាប់មកទៀតយើងធ្វើការ save ទៅលើ file របស់យើងអញ្ចឹងយើងចុចទៅលើ file បន្ទាប់មកយើងចុចទៅលើ save as យើងធ្វើការ save មកលើ computer របស់យើងដូច្នេះហើយនៅពេលដែលមាន error ឬក៏កម្មវិធី crash អីចឹងទៅវាអត់មានភាពប្រដាក់រដប់នៅក្នុងការធ្វើ poster design របស់យើងអញ្ចឹងយើងធ្វើការជ្រើសរើសទីតាំងដើម្បីដាក់នៅឯកសារមួយនេះហើយអ្នកទាំងអស់គ្នាក៏អាច rename វាបានដែរអញ្ចឹងអាច rename អញ្ចឹងនៅពេលដែលយើង rename វាបានហើយបន្ទាប់មកទៀតយើងធ្វើការ save ទៅលើ file របស់យើងអញ្ចឹងយើងចុចទៅលើ save as យើងធ្វើការ rename
ចឹងយើងដាក់ 3D design តមកយើងចុច enter ឬ OK អូខេចឹងដល់ពេលដែលយើងទទួលបានវារួចមកហើយចំពោះពី image នេះដែលយើងទាញបាននោះអ្វីដែលអ្នកទាំងអស់គ្នាត្រូវធ្វើអ្នកទាំងអស់គ្នាធ្វើការចុចលើវាបន្ទាប់មកយើងចុច embed នៅពេលដែលអ្នកទាំងអស់គ្នាចុច embed រួចមកហើយអ្នកទាំងអស់គ្នាអាចចុចទៅលើ image អូខេអញ្ចឹងដល់ពេលដែលអ្នកទាំងអស់គ្នាធ្វើការចុច image trace រួចមកហើយអ្នកទាំងអស់គ្នាក៏ធ្វើការ select លើវាដើម្បីចុច expand អូខេនៅពេលដែលអ្នកទាំងអស់គ្នាចុច expand រួចមកហើយអ្នកទាំងអស់គ្នាចុចលេខលើវារួចហើយ right click ungroup ជួយធ្វើការទាញវាចេញម្ដងមួយចំណែកម្ដងមួយចំណែកយើងធ្វើការទាញឬក៏ select ពួកវានេះទាំងអស់បន្ទាប់មកយើងធ្វើការ control G ដើម្បីគ្រប់វាចឹងចំពោះរូប cloud មួយនេះក៏យើងធ្វើការធ្វើដូច same ដូចជារូបបែបរបស់យើងផងដែរចឹងយើងធ្វើការ complete ឬក៏អនុវត្តដូចនឹងវិធីដែលនេះខ្ញុំបានបង្ហាញបាញ់មិញចុចលើវា embed image trace រួចហើយ expand បន្ទាប់មក right click ungroup តោះមកយើងធ្វើការគ្រប់វាអូខេជាងយើងអាច delete នៅកំតិចសេសសល់បានរួចហើយយើងធ្វើការទាញរូបរបស់យើងចូលមកក្នុង artwork របស់យើងដែលយើងចុច key shift ដើម្បីកុំឲ្យខូចទ្រង់ទ្រាយដោយអាម៉ាញ់មិញនឹងចឹងយើងធ្វើការចុច key shift ប៉ុន្តែបើអ្នកទាំងអស់គ្នាអត់ទាន់ប្រឡែងម៉ៅរបស់យើងទេអ្នកទាំងអស់គ្នាដកដៃពីលើ key shift វានឹងខូចទ្រង់ទ្រាយចឹងយើងធ្វើការចុចទៅលើ shift ដើម្បីកុំឲ្យខូចទ្រង់ទ្រាយហើយអ្នកទាំងអស់គ្នាក៏អាចធ្វើការ align វាសិនក៏បានដែរអូខេតោះមកយើងអាច decorate វាជាមួយនឹង element ផ្សេងៗទៀតដែលអ្នកទាំងអស់គ្នាចូលចិត្តឬក៏អ្នកទាំងអស់គ្នាបាន download អូខេអូខេបន្តមកទៀតនេះខ្ញុំក៏ធ្វើការប្រើប្រាស់នៅ text tool បន្ទាប់មកយើងធ្វើការដំឡើង point ឬក៏ size របស់យើងអូខេតោះមកយើងអាចធ្វើការបដូរពណ៌បានអូខេបន្តមកទៀតយើងធ្វើការបដូរ font អូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការជ្រើសរើសពណ៌មួយណាដែលអ្នកទាំងអស់គ្នាចូលចិត្តឬក៏ពណ៌មើលទៅវា contrast ទៅលើ background របស់យើងហើយបន្តមកទៀតអ្នកទាំងអស់គ្នាក៏ចុចទៅលើ icon មួយនេះដែលគឺជា make envelope បន្ទាប់មកយើងធ្វើការទាញឬក៏សេរី warp option របស់យើងបន្ទាប់មកអ្នកទាំងអស់គ្នាអាចធ្វើការចុច OK បានហើយអ្នកទាំងអស់គ្នាអាចធ្វើការសេរីវាដូចធម្មតាចឹងយើងអាច align វាអូខេអញ្ចឹងដល់ពេលដែលអ្នកទាំងអស់គ្នាអនុវត្តវាដូចនេះរួចមកហើយអ្នកទាំងអស់គ្នាក៏ធ្វើការ select វាទាំងអស់ដើម្បី control G គ្រប់វាបន្តមកទៀតអ្នកទាំងអស់គ្នាក៏ចុចទៅលើ effect 3D and material បន្ទាប់មកអ្នកទាំងអស់គ្នាចុច inflate អូខេចឹងយើងធ្វើការចាំឲ្យវា rendering នៅ progress របស់យើងមួយនេះវាអត់ take long time ទេអ្នកទាំងអស់គ្នាគឺវាគ្រាន់តែមក play ទេហើយវាក៏ស៊ីសទៅតាមproject ឬក៏ data ដែលយើងបានដាក់នៅក្នុង artwork របស់យើងអូខេអញ្ចឹងនៅពេលដែលយើងធ្វើការសេរីរួចមកហើយអ្នកទាំងអស់គ្នាត្រូវមើលថា depth របស់យើងត្រូវដាក់ជា 10px បន្ទាប់មកនៅពេលដែលអ្នកទាំងអស់គ្នាសេរីវាអ្នកទាំងអស់គ្នាក៏អាចធ្វើការបន្ថែមនៅ depth ឬក៏ volume របស់យើងបានទៀតផងដែរប៉ុន្តែបើអ្នកទាំងអស់គ្នាតាមធម្មតាគេធ្វើបែបនេះចឹងបើអ្នកទាំងអស់គ្នាចង់បានជាតាមស្តង់ដារគេបែបនេះក៏បានដែរបើអ្នកទាំងអស់គ្នាសេរីវារួចមកហើយអ្នកទាំងអស់គ្នាចុច render នៅត្រង់ចំណុចមួយនេះអូខេ
អូខេអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការ render វារួចមកហើយអ្នកទាំងអស់គ្នាក៏អាចធ្វើការ select វាដើម្បីយើងចុចទៅលើ view មួយនេះហើយ trim view របស់យើងបានផងដែរអញ្ចឹងនេះគឺជា result ទៅនឹងអ្វីដែលយើងនឹងទទួលបានអញ្ចឹងនៅពេលដែលយើងធ្វើការ remove រួចមកហើយអ្នកទាំងអស់គ្នាអាចធ្វើការ control S ដើម្បី save វាឬក៏អ្នកទាំងអស់គ្នាអាចចុច file បន្ទាប់មកចុច save វាធម្មតាក៏បានដែរអញ្ចឹងនៅពេលដែលយើង save វារួចមកហើយអ្នកទាំងអស់គ្នាចុច export រួចហើយ export as បន្ទាប់មកយើងធ្វើការជ្រើសរើសទីតាំងដើម្បីផ្ទុកវាហើយអ្នកទាំងអស់គ្នាក៏អាចធ្វើការបដូរនៅឈ្មោះរបស់យើងបានដែរអញ្ចឹងនៅពេលដែលយើងធ្វើការអនុវត្តការងារនេះរួចមកហើយអ្នកទាំងអស់គ្នាអាចចុច export រួចហើយធ្វើការបដូរ color model ឲ្យ make sure ថាវាជា RGB បន្ទាប់មកយើងចុច OK ហើយយើងក៏ត្រឡប់មកមើល result របស់យើងទាំងអស់គ្នាអញ្ចឹងនេះគឺជា result របស់យើងបើអ្នកទាំងអស់គ្នាចូលចិត្តនៅវីដេអូមួយនេះអ្នកទាំងអស់គ្នាអាចធ្វើការចុច like subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗទៀតនៅពេលបន្តទៀតបាយបាយ